ជម្រាបសួរខ្ញុំបាទឈ្មោះង៉ែតវិបុលជាប្រធានការដ្ឋាននៃគម្រោងបុរី Dreamville។ ជំរាបសួរខ្ញុំបាទសុចរតគឺជាផ្នែកត្រួតពិនិត្យគុណភាពសំណង់នៅក្នុងគម្រោង Dreamville។ ជំរាបសួរខ្ញុំបាទឈ្មោះសេងងួនជាប្រធានផ្នែកទឹកភ្លើងនៅក្នុងគម្រោងបុរី Dreamville។ បើសិនគិតចាប់ថ្ងៃពីថ្ងៃសាងសង់រហូតមកដល់ពេលបច្ចុប្បន្នយើងសាងសង់បានចំនួន9%ដែលនៅក្នុងនោះមានដូចជាតារាងបាល់ទាត់សួនច្បារហើយអ្វីដែលជាពិសេសទៅទៀតនោះគឺផ្ទះគំរូដែលយើងសាងសង់រួចបានរួចរាល់100%។ សម្រាប់ប្រព័ន្ធទឹកភ្លើងដែលយើងបានតម្លើងគឺយើងបានសិក្សាយោបល់ជាមួយនឹងអ្នកជំនាញយ៉ាងយកចិត្តទុកដាក់និងការវាស់វែងយ៉ាងលម្អិត។ រាល់គ្រប់ប្រភេទផ្ទះទាំងអស់និងហេដ្ឋារចនាសម្ព័ន្ធគឺពួកយើងបានសិក្សាយ៉ាងល្អិតល្អន់និងត្រួតពិនិត្យយ៉ាងយកចិត្តទុកដាក់បំផុតដើម្បីបំពេញបំណងដល់អតិថិជនគ្រប់រូបដើម្បីធានាបាននូវសុខសុវត្ថិភាព គុណភាព និងទំនុកចិត្តដល់អតិថិជនគ្រប់រូបសូមអរគុណ។